Cả nhà cao sốc ở nhà và xôm đến với camera thì đôi to tay bà. Con chào ơn. Con đất nô tận ai phương đại cha. À lấy dương đo mong về về lìa đại dương từ lập đâu bạ giả cam ở đâu ấy nè. Ok đi đi chỉ muốn được nhầm nó bắt chỉ mình to phương đại cha cầm lịch từ sna đang rom từ ở kia phương đại à con.
miền chi vất mũi ớt rồi khỏi thấy lưỡi co miền trái bánh đáy rót ngay sắp bay nơi với đi dương miền miền chi vất mũi ớt rồi ớt khai cát mọc rực riêng có sát chả rất mê yết có lọ bờ bay khi thân chất chất sọ phim việt lại tình bền mạng là bấy đại dương sở lại nhà mà với đi chan chan tạm chết bạc nà Jadi cuma nak nyam dapat cuma tahu mesti. Jaga komplek sebaik sebaik hai rom tengok ni na. Let's go. Prap, pemain yang hamil kong stop. Prap, pemain yang hamil kong yo. Prap, pemain yang hamil kong shot. Prap, prap, jangan dong di kau nai tetap. Prap, dong ti, lek jong kau. Stop, kau mau jalan hai, stop, kau mau bat. Chop my down, khiom. Chop my rum, khai. I don't need a damn love, you hear me? Khiom ni na, mun chot chot. Nen na mo kri nhe ri nhai ru khiom te. Tha mun chot chot, chot te ban te. Khiom hot, khiom thon dam dam. Ba khiom khi pe tam nhe mo con nhe nu lai. Hai khiom khi pe tam nhe mo on coi chong chai. Khiom mi ca ta thuon.
អរគុណអរគុណបងស្រីបញ្ញាបាទមានសួរបាទច្រឡំចាមានសួរអូយគេអាងតាហៀងគេស្អាតយើងទៅឆ្ងាយឆ្ងាយពីគេបន្តិចទៅងើមកខំខ្លាំងតែឯងខ្វើមងខ្លាំងហែអត់ទេខ្ញុំជឿចិត្តបងតៃអូអញ្ចឹងណោះអញ្ចឹងបានចេះតែទៅឆ្ងាយពីបងស្មានណាស្មានណាស្អប់បងណាបាទអរគុណមានអីជីតាន់ជូនដល់បងស្រីណាចាកំពុងតែស្អកកផងដាក់តែត្រូវមកហ្មងចាហើយកំពុងតែអត់តើញ៉ាំបាយហងផឹកឡើងនឹងអីអូនចឹងត្រូវហ្នឹងមិនបាច់សួររូបរាងហ្នឹងទេចឹងចឹងបានចឹងបានរៀងចឹងបាទហើយមួយថ្ងៃញ៉ាំបាយម៉ានដងអូនញ៉ាំតែគេនៃម៉ានដងបងម៉ានដងពីរដងឬក៏ម្ដងទេដឹកគេដឹកឯងគាត់ថាថ្ងៃខ្លះយើងរវល់ថតចឹងទៅមួយថ្ងៃបានតែម្ដងហងអូចាអត់អីណោះអូនអូនស្គមព្រោះអាចនឹងរវល់ពេកអត់សូវមានពេលញ៉ាំហើយនឹងសម្រោអីចឹងណាបើបងភ័យអត់ពេលគាត់ស្គមគឺអត់មានអីហូបហងគាត់បងភ័យផ្លិចផតក្បាលពោះហ្នឹងបងចាំផតផងផតបងអត់មានទេក្បាលពោះបាទខំបង្ហាត់ប្រាណអត់អីបងអត់ទេខ្ញុំគិតថាបងភ័យរៀងផតជិះផ្លិចសួរសុខទុក្ខមានត្រូវរង្វាន់ហ្នឹងមិញហ្នឹងច្បាស់ចាផ្លិចអត់អីនិយាយតិចត្រូវ100លានអូនអូអត់ធំបិះត្រូវបិះត្រូវឥឡូវផឹកទៅណាចាអាចញ៉ាំបានអូនបាទអត់ញ៉ាំទេគាត់ថាផឹកតែម្ដងបាទហើយកំពុងប្រឹងហ្មងហើយចិត្តបងតៃទៀតដឹងដល់ហ្នឹងចាគេថារស់រាយគាត់ស្រីណាបញ្ញាជួបទៅកន្លែងណាក៏ឃើញហ្នឹងបងតៃចេះបងតៃចុះអត់ទេឃើញបញ្ញាចូលចិត្តស្រីស្រីចឹងអត់អីណែអឺអត់អីទេបងគ្រាន់ថាខ្ញុំចូលចិត្តជាពិសេសគឺស្អាតស្អាតបងស្អាតស្អាតចាចាចិត្តចិត្តស្អាតស្អាតបើអើយចិត្តចិត្តស្រីស្រីមកខ្ញុំក៏ស្រីដែរប៉ុន្តែខ្ញុំចិត្តចិត្តស្អាតដើម្បីឈរចិត្តទៅឆ្លងឆ្លងស្អាតអីគេស្អាតតែចឹងណាបាទអរគុណអរគុណបញ្ញាដែលបានចូលរួមសម្រាប់កម្មវិធីនៃការប្រគំមន្ត្រីដោយបទចម្រៀង3បទក៏បង្ហាញជូនហើយហើយបទចម្រៀងនេះមានឯជូនពររបស់យើងព្រោះថា3បទគឺចប់ហើយអត់មានបទវគ្គក្រោយទៀតណាអរេតាអត់ទេណាជាដំបូងនេះខ្ញុំសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍វាយនដែលបានផ្ដល់វត្តមានដល់រួមខ្ញុំគ្រប់កម្មវិធីផងដែរហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននៅទស្សនានៅទីនេះក៏ដូចជាតាមគេឋានផងដែរនឹងខ្ញុំសូមផ្ញើបទចម្រៀងទាំងអស់របស់នេះខ្ញុំនេះចាជូនដល់ពុកម៉ែបងប្អូនទាំងអស់ផងដែរអរគុណអរគុណជូនពរបងស្រីសុខភាពល្អជោគជ័យគ្រប់ការងារណាបាទចាអរគុណបងអរគុណពីកម្មវិធីក៏សូមអនុញ្ញាតសម្រាប់មួយផ្លែសិន